Mất số lấy từ đó cái này nó không video này nó mà chạy lại cái đừng cái cái đó bị thòng mà đáng vì miền phía trong xã hay vì cho bài bài rồi nếu nhung ra cho mùi bạch chạy cái tay thì mình ấy cho mùi được tu sạp tay phần tay thì mình ấy nhưng ai chui ban trầm tay hai sập hiện rồi ban tập năng ngày chân hai sập hiện rồi thì khi giờ tôi cài cùng ấy nó không Photoshop lúc khác thì dân mình bật ha dân cài nó không đi mình ấy cứ sạch mà rồi kia rồi thì hay có lúc khác mình bật ha dân cài nó không Photoshop mà rồi kia rồi đây dân tôi cài chân quỳ khác đầm bay ai đỡ ở sạch chân môn chẳng nữaแต่บริษัทในผมว่านั่นไอ้ก็จะนี้คือก็การนะคือช่วงคือมันจำใบตรากับที่ทุกสามได้จะหน่วยโดยชีรีมันนี่ไอ้โดยnhóm là mồm đấyคือnhómตระการวิจะหน่วยแต่ไงแต่ได้จะฟูอนทอดบริษัทที่เปรียบเทียบจมูกหนึ่งการรีมันนี่จมูกหนึ่งฟิลเตอร์เน็ตเดี๋ยวเราฟิลเตอร์นี่ยังก็ถ้ารีมันนี่เราอ้อยใช่ไหมรีมันนี่buổi ấy anh ấy vì nơi chẩn đoán beta này lão hiện vấn đề ta chẩn đoán sạn bom này photo restorationนั้นคือchẩn đoán sạn bom ទេតទៅមុខទៀត Adobe នឹងអាច update វាបន្ថែមទៀតដើម្បីឲ្យល្អដូចនេះមិននេះដល់ពេលដែលយើងកែទៅមកគឺ smooth ស្អាតមែនតើបាទតើយើងនិយាយច្រើនហើយយើងចូលទៅកែវាមកទៅក្រុមនេះយើងមើលតម្រង់សិនថាតែយើងត្រូវធ្វើម៉េចបើឲ្យវាស្អាតឆ្វង់អញ្ចឹងទាំងbackground អីផ្សេងៗចឹងឯងតែសក់យើងអត់ចង់ឲ្យវាពណ៌អញ្ចឹងទេជាមួយនឹងរូប Remini នៅពេលដែលយើង convert មកវាចាស់ទៅសាច់មកទេគឺស្អាតប៉ុន្តែចំពោះសក់ក៏អាវវិញគឺនៅធម្មតាឃើញអត់យើងសក់នេះគឺយើងត្រូវធ្វើម៉េចឲ្យខ្មៅឆ្វង់កុំឲ្យព្រមព្រៀតនាងសដូចស្កលយ៉ាងណាបាទបន្តកន្លែងហ្នឹងឃើញយើងចុចនេះមួយបាទcontrol J ក៏បាទងាយយើង duplicate layer មួយមកបាទអូខេបន្តមកទៀតខ្ញុំសូមកែទៅលើសក់មុននឹងខ្ញុំកាត់ background ចេញប៉ុន្តែនៅក្នុងនេះនៅវាបើសិនជា background អញ្ចឹងឃើញលាតសុទ្ធមែនក៏ប៉ុន្តែបើសិនជាយើងប្រើជាមួយផ្លូវកាត់ដូចជាអានពួកនេះអីគឺអត់ស្អាតទេយើងត្រូវការប្រើប្រាស់ pen tool ដើម្បីគួរឲ្យស្អាតប៉ុន្តែយើងត្រូវប្រើនឹងជំនួយខ្លះដែរដើម្បីវាលឿនណាតែឥឡូវយើងសក់សិនតែមុននឹងការសក់យើងត្រូវនេះសិនទៅគ្នាយើងកាត់រូបចេញសិនបើងាយស្រួលកែសក់ហ្នឹងទីទៀតគឺយើងដឹងថាហេតុអីបានជាយើងកាត់រូបមុនកាត់ background សក់ដោយសារតែពេលដែលយើង select ទៅវាពណ៌ជាមួយសក់ហ្នឹងគឺស្អាតអញ្ចឹង layer fast យកប៉ុណ្ណាវាល្អមែនប៉ុន្តែបើថាវានៅកែមវាអត់សូវស្អាតដូច pen tool ទេពេលខ្លះណានេះគឺយើងចូលមកអានេះវិញមកដើម្បី invert វាយើងចុច select invert មកដោយសារselect ហ្នឹងវា select លើរូបនៅពេលដែលយើង base space វានឹងលុបរូបនឹងបាត់ហើយនៅសល់ background ហ្នឹងនិយាយថាអីនៅកន្លែងនេះគ្នាយើងត្រូវការ invert វាចូលលើ tool នេះមកហើយ right click លើវាយើងយកពាក្យ select inverse បាទបន្ទាប់មកវានឹងដូរពី select រូបមក select វិញបន្ទាប់មកគ្នាយក base space មកយើងបិទភ្នែក background ខ្ញុំបង្កើត layer មួយដើម្បីធ្វើជា background ហើយខ្ញុំចាប់បានចាក់ពណ៌ណាមួយទៅពណ៌ហ្នឹងឥឡូវខ្ញុំយកពណ៌ប៉ុណ្ណេះយើងចាក់ប៉ុណ្ណឹងទៅឃើញថាវានៅសវាអត់ទាន់ស្អាតទេអញ្ចឹងយើងត្រូវការប្រើប្រាស់ pen tool បន្ថែមទៀតដើម្បីកែរូបនឹងបន្តអញ្ចឹងដើម្បីឲ្យស្អាតឃើញណាគឺអត់ស្អាតទេវានៅកែមតិចអត់ស្អាតទេតើតែ pen tool បានកាត់ទៅស្អាតមកហើយជាមួយ pen tool សិន
ខេគ្នាយើងនៅពេលដែលយើងកាន់ចប់ហើយមានជម្រើសពីរសម្រាប់ការ select អញ្ចឹង select ទី1គ្នាយើងចុច control enter ដើម្បី select ទៅលើ object ប៉ុន្តែមួយវិធីទៀតគ្នាយើងចុច select នៅនេះយើងអាចបំពេញ feature វាបានដើម្បីឲ្យវាមើលទៅ smooth ស្អាតអញ្ចឹងមួយ select ទៀតគឺគ្នាយើងអាច right click យកពាក្យថា make selection ក៏បានដែរប៉ុន្តែពីហ្នឹងគឺដូចគ្នាទេselection នៅលើនេះហើយនឹង make selection right click នេះក៏ដូចគ្នាទេអញ្ចឹងកន្លែងនេះខ្ញុំយក make selection ខ្ញុំយក selection ទៅដើម្បីអាចបំពេញ feature បានហើយឲ្យវាឃើញស្មើអញ្ចឹងខ្ញុំដាក់តែមួយទេអីសក់យើងកុំកាត់ក្រឹបពេកទៅពេកលើ layer ខំគ្នាឆលលើ layer រូបដែលយើងត្រូវកាត់មកគេប៉ុណ្ណឹងនៅពេលដែលយើងកាត់ហើយឃើញថាអីគឺស្អាតមកចប់ដោយសារតែយើងប្រើប្រាស់ទឹកដៃយើងពុតស្អាតតែរូបនេះវាអត់សូវត្រង់ទេក៏គាត់រាងវាអញ្ចឹងយើងត្រូវត្រង់មកប៉ុណ្ណេះមកវាទាញមកតិចមកមកទៀតដល់កន្លែងសក់នឹងគ្នាយើងទៅបង្កើត layer មួយ control shift n មក control shift n ឬក៏ចុចខាងក្រោមនេះក៏បានដែរបាទដូចគ្នាបន្តមកគ្នាយើងចុចអក្សរ B ប្រើប្រាស់ tool ឬក៏ចុចលើ brush tool នេះក៏បានដែរប៉ុន្តែជាទូទៅខ្ញុំកាត់អីមួយគឺខ្ញុំចាំតែប្រើ shortcut វាលឿនហើយត្រង់កន្លែងនេះ opacity របស់យើងយកតាមចិត្តស្ដែង30ជាងឬក៏30ចុងក្រោមអញ្ចឹងទៅដើម្បីកែទៅវាឃើញស្អាតបើសិនជាយើងយកវាខ្លាំងសិនជាយើងយកវា 100% នៅពេលដែលយើងចឹងអត់ស្អាតទេចេះយើង select លើរូបនេះមក select លើរូបខាងក្រោមមកអាហ្នឹងគឺជាមូលហេតុដែលខ្ញុំត្រូវកាត់រូបមុនដើម្បីងាយស្រួល select អញ្ចឹងដល់ពេលដែល select ហើយយើងគូសមិនគូសអញ្ចឹងតែបើសិនជាយើងអត់ select លើរូបហ្នឹងមាន ចេញក្រៅនេះជា control ចូលហើយចុចលើ thumbnail នេះហ្នឹងមករូបហ្នឹងមកអូខេអញ្ចឹង opacity នេះគឺខ្ញុំយកតែត្រឹមតាមទម្លាប់ខ្ញុំដែលនឹងកែទៅគិតថាស្អាតញ៉ាំអញ្ចឹងវាទៅទីអញ្ចឹងអានេះរបៀបធ្វើសក់ខ្មៅយើងគូសឲ្យយើងលាបពណ៌លើវាយើងមើលដែរមិនយើងចេះតែគូសឯងព្រោះខ្លះណារាងខ្មៅជ្រុលទៅកុំនេះពេកកុំអុសលើវាទៅឯងចឹងកន្លែងនេះយើងបដិ select វា control D បើរាងខ្មៅពេកគ្នាយើងអាចតម្លាក់ opacity វាមកនេះតម្លាក់វាបន្តិចមកយើងអាចមើលឃើញខ្មៅតាមហ្នឹងហើយសម្រាប់ខ្ញុំតម្លាក់វាយកត្រឹមបាទ89ចុះឬក៏90ទៅឥឡូវយើងមកប្រៀបធៀបមើលនៅពេលដែលខ្ញុំបិទលើ layer សក់ហ្នឹងមកឃើញថាខុសគ្នាឃើញសក់គាត់ខ្មៅរាងសហ្នឹងអូខេឥឡូវយើងដាក់អាវម្ដងខ្ញុំចាប់អាវយើងយកអាវណាដែលស្អាតរាងក្មេងសម្រាប់គាត់អញ្ចឹង control C លើអាវហ្នឹងមកហើយ control V វារាងញ៉ៃសក់
វាសពេកហ្នឹងអញ្ចឹងវាអាវថ្មីឲ្យគាត់គឺដាក់ត្រឹមមកប៉ុណ្ណេះចឹងគឺយើងកុំឡើងទៅលើពេលឡើងទៅលើទៅវាកខ្លីអញ្ចឹងពេលយើងដាក់មកប៉ុណ្ណឹងនៅខាងក្រោមនេះគឺយើងអាចកាត់ទៀតវាស្រែវាបានចឹងលើកអាវនេះបើថាវាអត់ដល់គ្នាទេយើងអាចស្រែបានជាមួយនឹងedit គេចូលយកមកវាថា perfect Arab កន្លែងនេះយើងអាចពុតពេនវាបានតាមចិត្តចឹងយកចុចលើកន្លែងនេះមួយកន្លែងនេះយើងចែកច្រើនមកដើម្បីទុកនៅពេលដែលយើងចុចតែមួយបើយើងដាក់ទៅដល់ពេលយើងទាញទៅទាំងអស់អញ្ចឹងវាអានេះទេយើងចាប់ផ្ដើមសេរីមកគេសេរីចំទៅដល់ពេលយើងចុចច្រើនចឹងទៅវាទុកឲ្យយើងវាអត់មានបញ្ហាទេអូខេបើនឹងខ្ញុំគិតថាសមលំមកមកនៅអានេះបន្តិចទៀតបាទប៉ុណ្ណឹងហើយនេះយើងត្រូវការលុបរូបអាគាត់ចោលដោយសារវានៅជាប់អាចាស់ខ្លាអញ្ចឹងណានេះនៅជាប់គ្នាអញ្ចឹងគ្នាយើងប្រើមកចឹងយើងលុបចោលឲ្យឃើញតែអាវនេះយើងបានហើយអាវថ្មីយើងបានហើយប៉ុណ្ណឹងឃើញថាស្អាតហើយគ្នាយើងបើសិនគឺថាมันទាន់ស្អាតទេយើងអាចប្រើដាក់ធូលបន្តិចទៀតលុបវាមកដើម្បីឲ្យបើទៅវាសមថាដូចអាវមែនតើអញ្ចឹងណាប៉ុណ្ណឹងចឹងសមហើយយើងគិតថាសមណាប៉ុណ្ណឹងហើយអានេះនៅនេះភាសាយើងលើកវាមិនคลิกលើកទាំង layer ទាំងអស់អញ្ចឹងពេលយើងឡើងវាទៅលើនេះទៅបើអាចលាក់វាមកបន្តិចទៀតមកអាសថេបើខ្មៅពេកអញ្ចឹងប៉ុណ្ណឹងល្មមប៉ុណ្ណឹងគឺអូខេហើយយើងចាប់ផ្ដើមមើលវាចូលគ្នាទាំងអស់មកហើយយើងចាប់ផ្ដើមប្រៀបធៀបនឹងអាចាស់និងអាថ្មីឃើញថាវាយ៉ាងម៉េចយើងគិតថាវាខុសគ្នាបាត់ហើយប៉ុណ្ណឹងអត់បាទនេះខ្ញុំ control J លើវាមួយសិនហើយខ្ញុំផ្លាច់អានេះចោលមួយអានេះទុកវាមួយ9ស្នុកកែ background ខាងក្រោយទៀតចឹងនៅកន្លែងនេះខ្ញុំចូល filter ដើម្បីធ្វើរូបនឹងច្បាស់ជាងមុនបន្តិចយើងប្រើជាមួយនឹង restoration ជាមួយនឹងរូបភាពបាទអូខេគ្នាយើងរូបនេះដល់ពេលយើងកែហើយគឺច្បាស់មែនតើបាទយើងប្រើជាមួយនឹងphoto restoration បន្ថែមចឹងខ្ញុំចុចអូខេគ្នាយើងចុចអានេះមកដើម្បីយើងប្រៀបធៀបមើលវាអញ្ចឹងណាចុចលើវានេះមកឲ្យយក new layer ចុចអូខេ
output មកវានឹងបែងចែក layer យើងស្រាប់ផងអូខេអញ្ចឹងយើងបាន2 layer អញ្ចឹងឥឡូវយើងប្រៀបធៀបមើលសិនថានៅពេលដែលយើងអាចធ្វើឲ្យច្បាស់ហើយមិនទាន់ច្បាស់វាស្អាតប៉ុណ្ណាញ៉ាត់ច្បាស់ផ្នែករាងខ្មៅពេកយើងអាច control M គឺបន្តិចមកដើម្បីឲ្យសស្អាតប៉ុណ្ណេះដូចតាមវិញមកអូខេកប់ស្រីបាទហើយប៉ុណ្ណឹងទេអានេះបើអាចដាក់ឲ្យរាងខ្មៅយ៉ាងនឹងតិចមកប៉ុណ្ណឹងហើយកុំច្រើនពេកខំឡាអូខេរួចអញ្ចឹងរូបហ្នឹងគឺបានហើយយើង sell វាទុកទៅហើយនៅខ្ញុំបើសិនជាចង់តើតើមកខ្ញុំធ្វើរូបឲ្យតម្លៃសងរូបទេយើងអាចគ្នាបានចឹងអញ្ចឹងអូខេអញ្ចឹងបន្តមកយើងផ្ញើឲ្យម្ចាស់គេទៅនេះនៅអីទៀតចាស់គេមិនបានពឹងយើតែគាត់ថាគេផ្ញើចូលគ្រប់ឥឡូវយើងsurprise គាត់មួយទៅនេះយើងផ្ញើគាត់ទៅនឹងដាក់ support គាត់ដែរតែយើងកែជូនគាត់មួយទៅដើម្បីបង្ហាញស្នាដៃតែផ្ញើជារូបភាពមួយហើយផ្ញើជា file ឲ្យមួយទៀតដើម្បី support ប្រើប្រាស់អូខេកប់3នៅនេះប៉ុណ្ណឹងរួចហើយអស់នេះបាយបាយ